ូមជម្រាបសួរថ្ងៃបងជម្រាបសួរដល់អតិថិជនថ្មីចាស់ទាំងអស់គ្នារបស់ហាងប្រាក់សម្បត្តិក៏ដូចជាផេកពេកពេកឈប់មកដល់ជួបគ្នាភាសាទៀតសវាកុំសាជាថ្មីជាមួយនឹងការ live និយាយអំពីសវាកម្មបងរំលោះតែងដាច់និងវាយដូរម៉ូតូគ្រប់ប្រភេទមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកតម៉ូតូអូតូម៉ូតូអំប្រយ៉ាម៉ូតូដាក់លេខម៉ូតូចកើលេខបងយកទៅជីបានទាំងអស់បងយកទៅប្រើប្រាស់បានទាំងអស់ជាមួយនឹងហាងយើងមិនថាបងនៅផ្ទះជួលនៅបន្ទប់ជួលបងនៅកន្លែងធ្វើការនៅជាមួយបងប្អូនមិត្តភក្តិសាច់ញាតិបងបានដូចគ្នារំលោះដល់បងមិនចាំបាច់មានលុយកក់មិនចាំបាច់មានអ្នកធានាមិនចាំបាច់មានទ្រព្យបញ្ចាំមិនចាំបាច់តម្កល់ឯកសារសិនបងទុកក៏បងយកម៉ូតូយកទៅជីបានយើងមានគ្រប់ប្រភេទម៉ូតូសម្រាប់អតិថិជនគ្រប់គ្នាជ្រើសរើសតែម្ដងធានាជូនបងទៅលើគុណភាពរយៈពេល2ឆ្នាំពេញថែមជូនបងរហូតដល់8មុខធ្វើការរងចាក់ធ្វើការសំណងបងបានទាំងអស់អត់ប្រកាន់មុខរបរការងារបងទេឲ្យតែបងមានប្រាក់ចំណូលក្នុងមួយខែ150ដុល្លារប្រាក់ខែ50ម៉ឺនបងអាចដាក់ពាក្យបងលក់បានហើយបងសំឡាញ់អូយអាការរៀងមកឲ្យបងមកឲ្យបងមកឲ្យបងសំឡាញ់បងសំឡាញ់កាន់ឯកសារមកថ្ងៃស្អែកថ្ងៃធានាមិនដាក់ឯកសារបងគ្នាឆ្លៀតពេល10នាទីមកដាក់ឯកសារបងរនួតជាមួយនឹងសវាកម្មបងរនួតដែរមិនចាំបាច់មានលុយកក់បងបានម៉ូតូយជីជីបានមួយខែចំងលុយបងភ្លេចថ្ងៃស្អែកបងកាន់តែឯកសារកូពីថតចំឡងអូហ្វូតូបងយកម៉ូតូយកតែជីបានកាន់ឯកសារពីរមុខជាចេះសម្រាប់បងអ្នករ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភៅគ្រួសារឯកសារកូពីកាន់3សន្លឹកសម្រាប់បងអ្នកធ្វើការ3សន្លឹកបងអត្តសញ្ញាណប័ណ្ណសភៅគ្រួសារចុងសន្លឹកបើកប្រាក់ខែហៅម៉ាច់ទៅពីអាហារចាំតិចអត់មានចុងស្លឹកបាយខែបងឆាតចូលពេកបងខលតាមយ៉ាងនេះមិនថាបងជាអ្នករ៉ូស៊ីជាអ្នកលក់ដូរលក់អវ៉ាន់ចាប់ហួយលក់ប្លាយលក់ត្រីលក់សាច់លក់បន្លែលក់អាវបងបានទាំងអស់អត់បញ្ហានេះយាយឲ្យខ្លីអត់ប្រកាន់ការងារបងឯងអូយឲ្យតែបងមានប្រាក់ខែមួយខែ150ធ្វើការបាន2ខែឬក៏មួយខែកន្លះបងបានឯងបងបានឯងបងតានេះគ្រប់គុណភាពម៉ូតូដែលបងយកចេញពីហាងប្រាក់សម្បត្តិផ្ទាល់តែម្ដងតានេះជូនបងរំលោះគឺយើងមានរយៈពេល1ឆ្នាំ14ឆ្នាំយកប្រហែលឆ្នាំអាស្រ័យទៅលើបងនៅលើបងមួយខែបង5បង6បង7បង8បង9តាមសមត្ថភាពបងអូយបើដល់ថ្ងៃណាជប់កិច្ចការប្រាក់បងថ្ងៃហ្នឹងសុំដៃបងសំឡាញ់ជំរាបសួរបងចូលមកសៀមម្នាក់មួយសៀមម្នាក់មួយបងសំឡាញ់រំលោះម៉ូតូដោយបងសំឡុយតក់តក់បងតក់តក់ពេញពងយកទៅប្រភ័យយកចិត្តទៅធ្វើការយកចិត្តទៅស៊ីអូយចិត្តចែកលុយវិញបានលុយដែរបានលុយបងត្រាយតែមានអត្តន័យមកយកអ្វីដែលបងសំឡាញ់យកទៅប្រើប្រាស់ចុះបងអូយលុយមិនតាមខ្លាំងណាស់មកទៅនេះអូយនោះពីយាយអាដល់ពីអាហារបងសំឡាញ់ចិត្តកាន់ឯកសារមកអូយើងឯកសារកូពីបងអេនេះនេះអូយលុយមែនតាលុយមែនតើបងសំឡាញ់ចិត្តកាន់ឯកសារមកមួយខែបងត្រឹមតែ90ដុល្លារឯង90ដុល្លារបង90ដុល្លារបងយកម៉ូតូយកទៅជីបងជីបានមួយខែចាំបងលុយអូយស្រស់ស្អាតខ្លាំងមែនតាអែមខ្លាំងអបតាគ្នាអូយលុយមែនតាថ្ងៃស្អែកមកបានទេអូខេតនេឆ្លាតពេល10នាទីមកបានទេមកហាងប្រាក់សម្បត្តិសុំជួបមកបន្តិចមកជួបតែនេះទេបងកាន់តែឯកសារថតចំឡងគប់ពីអូហ្វូតូបានម៉ូតូជីអូខេរកបានគ្រប់ប្រភេទម៉ូតូរើសមកស្រឡាញ់រើសមកស្រីពេញចិត្តចាំយកមិនពេញចិត្តបងកុំយកពេញចិត្តចាំយកធ្វើការងចាក់ធ្វើការសំណងបងបានទាំងអស់ប្រាក់ខែ150បងបានអីអត់បញ្ហាបងជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិនៅនឹងបណ្ដោយផ្លូវភ្លុបផ្សារអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125ជាមួយនឹងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពផ្ដល់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្នាតែម្ដងអូស៊ីស្រឡាញ់ពេញបែដូងមកមកបងស្រឡាញ់មកយកមកបងខលតាមរយៈលេខទូរស័ព្ទនៅលើអេក្រង់ចំនួន12,000សុំខលកុំឲ្យខលសុំបីតែមួយលេខបងខលឲ្យទៅលេខសុំបងចូលឲ្យត្រូវហាងបងចូលឲ្យត្រូវហាងមកមកបងស្រឡាញ់បងអញមកសាក់បានឥឡូវបានម៉ែនទេចាំបាន300ទេ300បងស្រឡាញ់400 view អូនធ្វើការបង្ហាញជាមួយនឹង KM កាយរៀងឲ្យបងអូខេសាមម្នាក់មួយអីយ៉ាដាច់ស្តុកយូរឯណាបើមីអូខេអីយ៉ាអូហូយអូបងស្រឡាញ់និយាយទីម៉ាស៊ីនខ្ចីមួយអែម30ទេអត់លុយកក់ក៏បងបានទេអត់បញ្ហាអត់ញ៉ាំធានាក៏ជីបានដែរបងមកនេះបងធានាថ្ងៃណាមិនឯកសារថ្ងៃហ្នឹងកុំភ្លេចថ្ងៃស្អែក10នាទីបងអូខេថ្ងៃទឹកក៏ទទួលឯកសារបងដែរបងបានម៉ូតូឲ្យជីចាំគៀងពុតពហុសុខសាទឹកទទួលឯកសារបងរត់ថ្ងៃពីម៉ោង7ព្រឹកដល់ម៉ោង8យប់អូយអត់បិទហាងតានេចាំមកមកមកបងមកមកបងអាឡូសុំមើលឲ្យ view អូនជិះជាមួយនឹងដូកែរៀងឲ្យបងមើលអូលុយមិនតាញ៉ាក់សាច់ធ្លធ្លទៅមីកាប់សេរីរីអូខេសុំបានតានីមួយបានតានីបានតានីមួយបងសុំបានតានីមួយតានី2ឆ្នាំបងអូលុយមិនតាអូននៅទុក DJ ហេងអូខេបងសំឡាញ់ CB 400មួយខែបង90ដុល្លារមានស្នែមានបងមានមានគ្រប់ប្រភេទម៉ូតូជូនមកមកតាគ្នាអូយសួរតាសេះឲ្យនៅសេះឲ្យនៅបងសេះមួយបានទេបានមិនបងសេះចេញទៅសេះម្នាក់មួយនេះនេះ KTM ចូលស្តុក2គ្រឿងអូលុយមិន
ឲ្យគេអមគេឲ្យគេតអមម្លាយបងប្អូនមើលតែម្ដងម៉ូតូស្អីណាម៉ូតូនេះទីណាធនីឲ្យបងជិះមកជិះទៅដឹងតែធនីដឹងតែធនីមិនមែនធនីខ្យល់អត់ទេបងមិនមែនធនីតែក្នុងការឡាយអត់ទេមិនមែនធនីឲ្យតែបានទៅនិយាយថាធនីណូវេបងសម្លាញ់ហាក់ប្រាក់សម្បត្តិគឺជាហាងស្តង់ដាអូខេអ្វីដែលមានទៅនិយាយអាយ៉ាជួយអ வை ដែលធ្វើបានទៅនិយាយអូយមើលឡាយនឹងបបម៉ូតូនឹងបាទម៉ូតូបាទមិនមែនមើលឡាយនឹងមកយកម៉ូតូនឹងស្រាប់តែគេថាអស់ហើយអត់ទេអត់មានទេបងមកសិនបងមកសាសបងមើលអតិជនយកមកហើយអូយថ្ងៃនេះថ្ងៃអត់ទាន់គេឈប់អត់ទាន់អស់ខ្យល់នៃការឈប់ទេនឹងហើយបងប៉ុន្តែអតិជនបញ្ហាងបញ្ហាណាដោយសារតែទំនុកចិត្តគុណភាពសេវាកម្មនិងទំនួលខុសត្រូវជួងបងបងអញមកសាសមកបងកាន់តែក្តាស់មកបងមកយកលុយមកវិញយកតែឯកសារកូពីអាដាក់សុំកាន់ឯកសារមកបងសម្លាញ់ចិត្តអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារអ្នករ៉ូស៊ី2សន្លឹកបង2សន្លឹកសម្រាប់បងអ្នករ៉ូស៊ីអត្តសញ្ញាណប័ណ្ណសិភៅគ្រួសារសម្រាប់បងអ្នករ៉ូស៊ីសម្រាប់បងអ្នកធ្វើការកាត់3សន្លឹកមានស្នេហ៍3សន្លឹកបងអត្តសញ្ញាណប័ណ្ណធ្វើគ្រួសារចំសន្លឹកអត់មានលិខិតចាប់ខែអត់មានលិខិតបញ្ជាក់ខែអត់មានចំសន្លឹកបើខែបងឆាតចូលពេកឆាតចូលពេកខលតាមរយៈលេខសាក់កុំឲ្យខានខលទាំង12ហើយសូមបញ្ជាក់លេខទូរស័ព្ទ12ប្រព័ន្ធនៅលើអេក្រង់នេះបងខលកម្លៅខុសសូម3តែម្លេះអូយគឺជាលេខទូរស័ព្ទដែលមានទំនួលខុសត្រូវជូនបងដែលមានការគឺជាលេខទូរស័ព្ទផ្លូវការរបស់ហាងប្រាក់សម្បត្តិបងខលមកបងបាន400នៅនៅឯបងអត់ទាន់បាន400ទេនៅទេសូមកាយរៀងមកឯណាអូយកាយរៀងបងតម្លៃពិសេសទៀតតម្លៃពិសេសជូនបងខែបងតាមតា90ដុល្លារបងតែជើងខ្ចីខ្លាំងមែនតើអានខ្លាំងបងតាគ្នានិយាយពីម៉ាស៊ីនមិញអូហូញាក់សាច់មកហើយបងសម្ដែងតាគ្នាមកហើយបងនេះគឺជាបានធានារបស់ហាងប្រាក់សម្បត្តិលុយខ្លាំងមែនតើដូចខ្ញុំបញ្ជាក់ជូនបងអញ្ចឹងមិនមែននិយាយខ្ជិលអត់ទេមិនមែនជាការធានាខ្ជិលក៏ឃើញគឺស្តង់ដាគ្រប់យ៉ាងគឺស្តង់ដាឲ្យមានគុណភាពជូនបងតាគ្នាអូយបានធានាទៅលើគុណភាពរយៈពេល2ឆ្នាំពេញ2ឆ្នាំពេញគេមកជិះទៅដល់តាធានាដល់តាធានាជូនបងយកមកទៅចេញពីហាងប្រាក់សម្បត្តិយកដល់មានទំនុកចិត្តនៅក្នុងការជិះអូយបងជឿនៅយកហាងប្រាក់សម្បត្តិជាចំណុចទី1ឬក៏ចំណុចចុងក្រោយមិនឲ្យបងខកបំណងហាក់ពេលវេលាសំបីតែ1វិនាទីបងហ៊ានប្រមាណបងមករកបងបានធានាឲ្យបងអូយលុយខ្លាំងមែនតើអានខ្លាំងអពុតាគ្នាឃើញហ៎ចាបានធានាជូនបងរយៈពេល2ឆ្នាំពេញ2ឆ្នាំពេញអូយអាមសាហាវហាងស្តង់ដាបងសំណាញ់សាក់សិនមិនដឹងអូយអាយដនមានមានមកបងសំណាញ់តបបានណាណៃបានណាណៃតបបាន350 400បានទេសេម្នាក់មួយបងអូខេឥឡូវអូនសូមធ្វើការតេស្តជាមួយនឹងប្រភេទម៉ូតូ KTM ឌុកសេរីកែរៀងអូយលុយខ្លាំងមែនស្រីឆ្នាំ017ម៉ូតូកលាំង250 250 cc ចកៀងផែកបងអូយកលាំង250ចកៀងផែកអូអាមខ្លាំងអពុតាគ្នាអូយឌុក250បងអូយអាមខ្លាំងណាអូយលុយខ្លាំងអានេះមិនចកៀងផែកទេចាជាមួយនឹងប្រភេទម៉ូតូ KTM ឌុកកលាំង250 250 cc អូយញាក់សាច់ម៉ូតូកែរៀងអូយលុយខ្លាំងមែនតើអាមខ្លាំងអពុតាគ្នាបងបងរំលោះខ្លាំងមួយខែធំតែធំតែសូមអានខមមិនមួយសិនអូខេអ15មានអ15មួយខែបង90ដុល្លារអូស៊ីទៅម្ដងអូស៊ីទៅម្ដងបងសណាច់បងមួយខែតែ80ដុល្លារជាងឯងអូខេស្វាសិនមកតន់មិនតន់អត់ដឹងអូខេមាន61ថ្ងៃស្អែកមកជួបគ្នានៅហាងប្រាក់សម្បត្តិបងសម្លាញ់គុំភ្លេចថ្ងៃស្អែកថ្ងៃស្អែកមកបងឆ្លៀតពេលតែ10នាទីឯងអូខេមិនសិនមិនតាហើយបងអរគុណច្រើនបងសង់សុខ20ទិញលើសັບបងខតាមរយៈលេខទូរស័ព្ទបងតទួបានតម្លៃពិសេសអូយបងចូលឲ្យត្រូវហាងបងខលឲ្យត្រូវលេខបងឆាតចូលផេកដែរកំពុងតែធ្វើការឡាយជូនបងឆាតចូលផេកបងអូខេមកវិញណាមកហើយសំបូនឲ្យសិនបានជិះអូខេស្អាតម្នាក់ខ្វះណាអ្នកទៀតទៅមី70អ្នកទៀតចាប់បដោជិះហ្មងឲ្យចាំកុំឲ្យចាំយូរអូហូយខ្ចីសាហាវបងបាក់ខ្លាំងមែនតាដាក់សលេងគេផងញ៉ាក់សាច់អែមមិនអែមគឺបងដឹងហើយសលេងនេះអូយលោកខ្លាំងមែនតើហេតុអីមនុស្សកលាំង250 250 cc បងសម្លាញ់បងមួយខែត្រឹមតែ90ដុល្លារឯង90ដុល្លារបងជីបានមួយខែចាំបងយកលុយមកបងបងបានម៉ូតូជុំអូហូយអូហូយលោកខ្លាំងមែនតើអែមខ្លាំងមកដាក់គ្នាអូយលោក250បងសម្លាញ់លោក250បងសេរីកែរៀងបងណាពីមានបងសម្លាញ់ចាំពីមួយខែបង90ដុល្លារមានស្នេហ៍សង018មួយខែបង60ដុល្លារអូយស្រស់ស្អាតខ្លាំងមែនតើអាមខ្លាំងអពុតាគ្នាអូយលុយញាក់សាច់តែម្ដងហើយនិយាយពីសលេងបងស្ដាប់ដឹងឲ្យថាសលេងនេះគឺសលេងម៉ូតូអែមឬមិនអែមអូយអូហូបាត់ត្រីនេះបងសម្លាញ់កាន់ឯកសារមកថ្ងៃស្អែកកាន់មកបងសម្លាញ់តគ្នាបងភ្លេចថ្ងៃស្អែកបងត្នេបងកាន់ឯកសារមកដាក់ជាមួយនៅហាងប្រាក់សម្បត្តិតគ្នាពីមានបងសម្លាញ់ពីមានមួយខែបង90ដុល្លារឥឡូវមើលរូបមើលរៀងសិនអូខេមុខតែខ្លាំងមើលដៃមើលជើងសិនអពុតាគ្នាអូកាយសាឡាបងអូយអែមអានេះនេះមើលអានេះអូខេចាអូយមើលកំពងសម្ងាត់បងអូយលោកខ្លាំងមែន
អាមខ្លាំងតាមម្ដងតម្លៃលក់ជូនបងធំតែត្រឹមតែ3000ដុល្លារជាង3000ជាងមានចង្អុលកន្លែងណាបងខតតាមរយៈលេសឆាតចូលពេកខតតាមយ៉ាងនេះទុសាំខលមកបងសម្លាញ់ឆ្ងល់កន្លែងណាអត់មានឯកសារណាមួយខ្វះឯកសារណាមួយខលមកឡើយនេះខលមកបងសួរអីសួរយើងរៀបចំឯកសារសែងមកយកម៉ូតូតែម្ដងអូខេសែងមកបងរំលោះម៉ូតូដោយបងសំលុយតោះតោះបងយកទៅប្រព្រឹត្តជីកចែកលោកមិនបានលុយដែរបងសម្លាញ់អ្វីដែលមានប្រយោជន៍ធ្វើតតខលអត់ខលទេបងជាមួយបន្តទៀតគឺជាមួយនៅប្រភេទម៉ូតូ KTMOC 16 មួយខែរបស់50-60ដុល្លារបងអូយមកកាយខ្លាំងមែនតើមកកាយសលេងអាមរៀងលុយគឺ KTM ហ្នឹងឯងអូកាប់តាប់បងជាប្រមាណឆ្នាំក៏នៅតែកលិបហៃសូតតសម័យកាប់សេរីនេះបងសម្លាញ់ធានាជូនបងមានបានធានាបងណាអូខេធានា2ឆ្នាំថែម8មុខបងអាចមកសាបានថែមមុខមួយសាំង10លីត្រប្រេងម៉ាស៊ីន2ឈុតភេសជ្ជៈមកកែផ្លាកលេខមួយឈុតឧបករណ៍បំពាក់ម៉ូតូចំនួន1ឈុតបានធានាទៅលើគុណភាពរយៈពេល2ឆ្នាំពេញចាញ់សេវាថ្លៃធ្វើបានរបស់ជូនបងចំនួន1ឈុតទៀតបងនៅតែជួលនៅបន្ទប់ជួលបងនៅកន្លែងធ្វើការបងជាកម្មកររោងចក្រកម្មករសំណង់កម្មករសន្ត្រីអត់បញ្ហាបងជាអ្នកលក់ដូរតាមតូបតាមផ្ទះតាមសញ្ញាផ្ទះបងបានដូចគ្នាបងបានដូចគ្នាអើតើបងមានប្រាក់ចំណូលក្នុងមួយខែ150ដុល្លារ60,000រៀលបងបានទេបងប្អូនបងបានដូចគ្នាអូស៊ីមីស្នៃអូយលោកណាស់មែនតើអូហូញាក់សាច់បងប្អូនដល់គ្នាបានឯកសារមកលក់ជូនបងតម្លៃធំតែតម្លៃពិសេសឥឡូវបានមែនអូយ៉ាប់ដើមគ្នាបងមានតែមួយទេណាអូខេអូហូយតែបានខ្លួនអាហាយបងបងសម្លាញ់ចិត្តអូហូយទៅផ្ទះមួយបងសម្លាញ់មកបងសែមកបងសម្លាញ់អូយអូស៊ីមកអត់យ៉ាប់ដើមមានមកតូនបងសម្លាញ់មានតែមួយទេនៅក្នុងស្តុកអូយកុំខ្លាចខ្លាំងមែនតើលក់ជូនបងតម្លៃធំតែតម្លៃពិសេសអូហូយអូហូយ2000ដុល្លារក្រាស់2000អីយ៉ាអីយ៉ា2000ដុល្លារក្រាស់បំបានអូស៊ីម៉ូតូសិនយុទ្ធជីអូយជិះបានមួយខែច្បាស់លុយលុយខ្លាំងមែនតើមានបានធានាច្បាស់2ឆ្នាំ2ឆ្នាំអូញាក់សាច់ខ្លាំងណាស់អូយអូយដល់ទៅកន្លែងដឹងឲ្យម៉ូតូនេះអែមឬមិនអែមបាត់ទេទេទេអូយអូយលុយខ្លាំងមែនតើបងអែមខ្លាំងបងតាគ្នា2000ក្រាស់មួយខែបង80ដុល្លារជាងអូយជាមួយនៅប្រភេទម៉ូតូ K តាមកាយរៀងនៅខាងនេះ3000ជាងមួយខែបង90ដុល្លារជាងកៅជាងបងនៅតែជួលនៅបន្ទប់ជួលបងបានទាំងអស់ទិញលុយសន្សំអសង់សូន20ទិញលុយសន្សំអសង់សូន20សូមខលតាមរយៈលេខ012ប្រព័ន្ធ Telegram ខលទៅមកខលលេខខលតាមរយៈលេខទូរស័ព្ទបងខលមកបងស្នាច់បងទទួលបានតម្លៃពិសេសមកជាមួយនឹងការធានាត្រឹមត្រូវមានបានធានាជួលបងត្រឹមត្រូវលុយខ្លាំងមែនបងសម្លាញ់ជួយយកហាងប្រាក់សម្បត្តិឲ្យបងខកបំលងឯងអូខេមិនមែនទនីខ្ចោលមិនមែននិយាយឲ្យតបានអូខេបងអញមានខុសតាំងត្រឹមត្រូវអូខេឯងអាចបន្តទៀតយើងទៅជាមួយនឹង 1000cc 1000cc អូយអ្នកសាច់ត្រើតត្រើតអូយសឹកតែម៉ូតូកប់កប់ឲ្យបងសឹកតែលំដាប់ម៉ូតូឲ្យបងអូយកប់ខ្លាំងមែនតើឲ្យចូលសឹកតែមួយមួយជូនបងឯងមួយមួយមកអត់ទាន់ CB 400មួយខែបង90ដុល្លារខាងនេះ CB 750អូខេហើយយើងមើលជាមួយនឹង CB ហើយមក BMW ហើយយើងទៅមើលសិន300សិន900ទៀតអូខេមានអស់អូនិយាយទៅសិតដល់លំដាប់ម៉ូតូបងប្អូនតាគ្នាអាយ៉ា07មានអាយ៉ា07អាយ៉ា05អាយ៉ា04មានទាំងអស់ជួយរបស់តាគ្នាអូខេសែបងម្នាក់មួយសែម្នាក់មួយបងសម្លៃឥឡូវបន្តមកទៀតជាមួយនឹងប្រភេទម៉ូតូម៉ូតូអីគេ BMW អូយ K100 បងសម្លាញ់នេះកំឡុងវា1000 cc ប៉ុន្តែបងលក់ក្នុងការប្រម៉ូសិនដោយសារតែម៉ូតូនេះមានតែមួយមានតែមួយបងសម្លាញ់បងណាមកតន់មកមិនតន់អស់ហើយអស់ទៀតហើយតអស់ហើយដូច CB919តអស់ហើយចា919អស់អស់ហើយអត់មានទៀតទេណាអត់មានទៀតទេបង BMW 1000ក៏អស់អស់ដែរអត់មានទៀតទេបងសម្លាញ់ចិត្តអូមើលកូនណាមើលកូនអូខេបន្តមកទៀតអូនសុំឡើងជាមួយនឹងប្រភេទម៉ូតូ BMW កាលាំង1000អូយបងអាចធ្វើការបងរំលោះបានក្នុងមួយខែត្រឹមតែ90ដុល្លារអីយ៉ាអីយ៉ា90ដុល្លារមួយថ្ងៃ12000 12000អានេះរៀងវាស្តៀង CB លុយខ្លាំងមែនតែម៉ាស៊ីនវាធំជាង CB ធំជាងបងធំជាងធំជាងអូយកាលាំង1000 1000cc មួយខែបង90ដុល្លារបងបានម៉ូតូកាលាំង 1000cc យន្តជិងអានខ្លាំងមែនតើតានាជុំមក2ឆ្នាំទៅលើគុណភាពថែម8មុខនឹងតែតានាជុំបងសម្ញយកជីកទៅធ្វើការយកជីកទៅរស់ស៊ីឡើងខេតឡើងពេញមកអែមមកអែមជីឆ្អែតលុយមិនបានលុយដែរសល់លុយបងតារ៉ៃបងសម្ញបងហាមមានចិត្តណាស់7750នៅចិត្តនឹងមួយខែបង90ដុល្លារនេះស្នេហ៍យ៉ាពីហាមនេះបងមានបងមានបងប្អូនតាគ្នាអូយវ៉ាវលុយខ្លាំងមែនតើអែមបាក់គេនេះតាមត្រីនេះបងញាក់សាច់តែម្ដងអូខេអូយបាក់ខ្លាំងមែនតើបងសម្ញអែមមកបងតាគ្នាអូយកំលែទៀតអ
មទាំងអស់អាមអពុទ្ធអ្នកនាងសុំក្រោយទូចតែទូខ្លងទូខ្លងអពុទ្ធអ្នកនាងចៃក៏រុករៀងអាមខ្លាំងណាស់តាអាមខ្លាំងណាស់100%អត់ត្រូវការលុយកក់ជីបានតែគ្នាជីបានតែខែចំណងលុយអូយកាន់ឯកសារពីស្លឹកអ្នករស់ស៊ីពីស្លឹកបងអត្តសញ្ញាណប័ណ្ណសភុគ្រួសារឯកសារកូពីកាន់ឯកសារ3ស្លឹកបងអ្នកធ្វើការ3ស្លឹកបងអត្តសញ្ញាណប័ណ្ណសភុគ្រួសារចុងស្លឹកខំមកឥឡូវនេះបងសម្លាញ់បងនៅផ្ទះជួលនៅបន្ទប់ជួលក៏បងបានដែរបងសម្លាញ់អូខេសូនណា BMW K100 អូយអានេះឆ្នាំ9ជាង9ជាងបង9ជាងបងសម្លាញ់តែកាត់គ្នាគឺធ្វើដាក់ឆ្នាំ2016បាទនេះម៉ូតូនេះឆ្នាំផលិតវា9ជាង9ជាងបងសម្លាញ់ចិត្តរំលោះក្នុងមួយខែតាមតា90ដុល្លារមួយថ្ងៃ12,000 12,000បងដាក់ពេលខែ8ខែ10ចាំបងលុយលើឆ្នាំមិនដែរឥឡូវបងណាណៃសំបាន418 418អូនសុំ5មកវិញអូនជិះសឹង839ជូនបងមើលអូខេស្ទេបន្តម្នាក់មួយបានទេបងប្អូនអូខេថ្ងៃស្អែកថ្ងៃទឹកបងឆ្លៀតពេល10នាទីមកយកអ្វីដល់បងសម្លាញ់យកជិះស្អែកបងថ្ងៃស្អែកថ្ងៃទៅថ្ងៃទឹកក៏ខ្ញុំទទួលឯកសារបងដែរទទួលរាល់ថ្ងៃឆ្លៀតពេល10នាទីមកដាក់ឯកសារបងរំលោះតគ្នានៅក្នុងហាងប្រាក់សបាត់មកយកម៉ូតូបងខ្វះឯកសារណាមួយឆាតចូលផេកខលតាមរយៈលេខទូរស័ព្ទកុំឲ្យខលលេខខលមកបងសុំ500បានទេអូខេស្ទេម្នាក់មួយសុំ500វាយូបានទេស្ទេម្នាក់មួយបាទស្ទេម្នាក់មួយបងសម្លាញ់អូខេ500វាយូអូនជិះសិន300សិន400ជូនបងមើលអូខេឥឡូវសុំស្ទេបន្តម្នាក់មួយសិនអូខេឥឡូវអូនសុំធ្វើការបង្ហាញបន្តមកទៀតជាមួយនឹងប្រភេទម៉ូតូ CB កម្លាំង7.5 7.5ណាអូនលើជូតបងតម្លៃថ្មតែ3000ដុល្លារជាង3000ជាងបងបងរំលឹកក្នុងមួយខែ90ដុល្លារជាងដូចគ្នាអូយលួយមែនតើអ្នកសាច់ត្រូវធ្វើបងស្លាញ់សិតទៅលំដាប់ម៉ូតូ VIP អូហូយបើខ្លួនឯងស្ដាប់ខ្លួនឯងពិចារណាខ្លួនឯងអូខេបងអញអើងចាំដាក់ពាក្យបងអើងកុំដាក់ពាក្យបងស្លាញ់ដាក់យកមកបងមើលឲ្យបងម៉ូតូឃ្លាំងមកណាម៉ូតូកណ្ដាស់ពុនដាក់ឈ្មោះបងជាម្ចាស់ទី1អើងខ្លាំងបងមួយខែបងតែ90ដុល្លារ CB 7.5អូហូយកាន់ឯកសារមកសុំ500បាននៅនៅលើបងសុំជី300សិន400ជូតបងមើលអូខេស្ទេបន្តម្នាក់មួយអូហូយមកហើយមកហើយបងនៅបងមានចង្អល់កន្លែងណាបងអាចធ្វើការខលតាមរយៈលេខសັບឆាតចូលពេកសេបអោ600សេបអោ600មួយខែបង100ជាងថាយកចូលឥឡូវគេយកទៅបាត់ទៅអូចាំបាត់អត់ទាន់បានដាក់ live ផងឥឡូវគេទិញទៅបាត់ទៅបងសម្លាញ់គេយកទៅបាត់ហើយបងអូខេជាដំបងអូនសុំធ្វើការជិះជាមួយនឹងប្រភេទម៉ូតូ Kawasaki 7900 7900បងចង់ជិះ7900មុនឬជិះ7800មុនសុំ comment អូខេសុំ comment ម្នាក់មួយអូខេសុំ comment ម្នាក់មួយចង់ឲ្យអូនជិះ7800មុនឬក៏7900មុនបងសុំធ្វើការ comment ម្នាក់មួយមានណា900មានណា800មានណាមួយចង់បានមួយណាមួយយកមួយនឹងមុខវាស្តៀងគ្នាដែរតាពើមីអូខេមុខកាយដូចគ្នាមុខកាយសលេងអាមរៀងលោយតឡៃពិសេសលក់ជូនបងអូយឥឡូវអូនសុំធ្វើការបង្ហាញម៉ូតូណាមុនបងសុំជួយខមមិនបងសុំជួយខមមិនម្នាក់មួយអាយយអូយសិន300បង830ម៉ូតូនេះលក់ជូនបងតឡៃពិសេសទៀតតម្លៃពិសេសអាមខ្លាំងអូនបងតាគ្នាលើខ្លាំងមែនតើហើយបើសលេងវាងំតែម្ដងការខ្លាំងមែនតើការខ្លាំងវូនតាគ្នាអូយនៅផ្ទះជួលបងនៅបន្ទប់ជួលបងនៅកន្លែងធ្វើការក៏បងបានដែរអត់បញ្ហាបងជប់លុយធនាគារបងជប់លុយអង្គការជប់បងលួដៃបងលួតាបងលួសាប់បានទាំងអស់បានអាបងអូយមកសហាយបងអានសហាយលួខ្លាំងមែនតើយ៉ាងខ្លំតែម្ដង7800ទៅ800បងអានេះ7800បងណា7800បង7800បងសម្លាញ់រំលោះក្នុងមួយខែត្រឹមតែ100ដុល្លារស្ដើង100ស្ដើងជាប្រភេទម៉ូតូដែលធន់អូយអូយ7800លក់ជូនបងធំដល់ឯធំតែត្រឹមតែ6000ដុល្លារជាង6000ជាង6000ដុល្លារជាងមកយក7800យកជីអូយលុយដូចគ្នាបងជីបានតែខែចំងលុយចែកទៅមុខកាច់ដូចគ្នាមុខកាច់សលេងអាមរៀងលុយដូចគ្នាបងសម្លាញ់អូយកក់ខ្លាំងមែនតើអាមខ្លាំងមកតាគ្នាអូហូមានតែមួយនៅក្នុងស្តុកអូយលុយខ្លាំងមែនលុយជូនបងតម្លៃធំតែត្រឹមតែ6000ដុល្លារជាង6000ជាងបងជីបានតែខែចំងលុយរំលុយតាំងតែមួយខែ100ដុល្លារស្ដើង100ស្ដើងបងបន្តមកទៀតអូនសូមធ្វើការបង្ហាញសិត900ជូនបងសិត900នៅខាងមុខបងសិតតែលំដាប់ម៉ូតូឲ្យបងអូកប់កប់ខ្លាំងសិតតែលំដាប់ម៉ូតូដល់បងបងបរោះគាត់ប្រាថ្នាចាំបានបើសិនជាបងចង់បានបងរੂរាន់ណារੂរាន់កັນឯកសារបដាក់ជាមួយនឹងសេវាកម្មបងរបស់ដែររក្សាការសម្ងាត់ជូនបងអត់ប្រកាន់ការងារអត់ប្រកាន់មុខរបស់សិនខមមិន
សង់សូន20តម្លៃវា2000ជាងមួយខែបង80ដុល្លារជាងបងសម្លាញ់ចិត្តអេសិនមួយខែបង100ជាងតម្លៃវា5000ដុល្លារជាងចង់បាន3800ចង់បាន3800បង្កាន់ឯកសារមកដាក់សម្រាប់បងអ្នករស់ស៊ីបង្កាន់ឯកសារ2សន្លឹក2សន្លឹកបងអត្តសញ្ញាណប័ណ្ណសុភ័ក្រគ្រួសារឯកសារកូពីឯកសារថតចម្លងឯកសារអូហ្វូតូយកម៉ូតូជីវ៉ាបង្កាន់ឯកសារ3សន្លឹកសម្រាប់បងអ្នកធ្វើការ3សន្លឹកបងអត្តសញ្ញាណប័ណ្ណសុភ័ក្រគ្រួសារចុងសន្លឹកបើកប្រាក់ខែអេរ៉ុកមានបងសម្លាញ់មួយខែបង90ដុល្លារចង់បានមួយញ៉ាំមួយយកមួយនឹងម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកមានទាំងអស់ CB400 មួយខែបង90ដុល្លារបងសម្លាញ់សេវាកម្មបងរនោះយើងឲ្យបងបង់មួយខែ5មួយខែ6មួយខែ7មួយខែ8ទៅតាមសមត្ថភាពរបស់បងបដាច់ថ្ងៃណាជប់កិច្ចការប្រាក់បងថ្ងៃនឹងរំលោះម៉ូតូទៅបងសំលុយ7600អូនមានទេមាន7800 7900 10000អូយលោខ្លាំងមែនតើអូញាក់សាច់ធ្វើធ្វើបងពូតាគ្នាអូយកាប់ខ្លាំងអមខ្លាំងអូនមុខខ្លាំងកាយខ្លាំងមុខកាច់សលេងអមរៀងលុយវ៉ាវខ្លាំងជាងបងខ្លាំងជាងមុខកាច់ខ្លាំងតែម្ដងអមខ្លាំងអូបងសំណាញ់ម៉ូតូក្រដាស់ពុនមកទេដាក់ឈ្មោះបងជាម្ចាស់ទី1ស្រីឆ្នាំ018អេ15មួយខែបង90ដុល្លារមកបងតាគ្នាអូយអាមកបងតាគ្នាកាន់ឯកសារមកបងខ្ញុំបិញមួយខែបង90ដុល្លារជាងអូខេកាន់ឯកសារ2សន្លឹកបងរកទីចាអត្តសញ្ញាណប័ណ្ណសុភ័ក្រគ្រួសារចុងសន្លឹកបាត់មួយខែបងអ្នកធ្វើការបងឆានចូលពេកបងសម្លាញ់ចង់មើលម៉ូតូទៀតអូននៅ XR ទៀតអូខេយ៉ាងណា XR មកគូបងសម្លាញ់ណាឆ្ងាយកន្លែងណាសូមខមមិនអានខមមិន5ខមមិនម្ដង XR03 អត់មានទេអូនមានតែ04 05 07អូខេមានតែអូយខ្ជិលខ្លាំងណាខ្មៅក្រហមយកមួយណាក៏បានដែរ CB750 មាន CB750 មួយខែបង90ដុល្លារមានស្នែអូយលួយខ្លាំងមែនញ៉ាក់សាច់ត្រូវត្រូវបងអើយខ្ជិលបងអូយបងមើលកសម្ាងកពួរមាសដែរអូយសាក់បងមើលលុកម៉ាស៊ីនកពួរអូយសិតតែអែមអែមបងមើលបងមើលកម្មឲ្យមើលសបកកង់ថាអែមខ្លាំងប៉ុណាមកទឹកឆ្នាំមើលលុកម៉ាស៊ីនបងសំណាញ់អែមមិនអែមបងមើលខ្លួនឯងបងអាចមិនសាបានឈ្មោះយ៉ាងណាយើងមួយខែបងត្រឹមតែ90ដុល្លារជាង100ដុល្លារជាងអូយយកម៉ូតូដែលនៅក្នុងក្តីសបាយបងយកទៅប្រើប្រាស់ចុះបងគនី2ឆ្នាំថែម8មុខបងសំឡាញ់ហាងប្រាក់សម្បត្តិមានទីតាំងនៅក្នុងបណ្ដោយផ្លូវភ្លឹបសាអូរិស័យនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125សេវាកម្មបងរំលោះដល់បងមិនចាំបាច់មានលុយកក់ក៏បងជិះម៉ូតូបាន XR04 មានបងសំឡាញ់អានីអូនជិះ05ជូនបងមើល P620 បង120 P620 បង100ស្ដើងមានស្នែ XR ពណ៌ក្រហមមួយខែបង100ដុល្លារស្ដើងអូខេចាំតិចបងចាំមើលមួយណាមកយកមួយណាបងប្អូនតាគ្នាអមខ្លាំងណាស់បងប្អូនតម្លៃ CB 75តម្លៃវា3000ជាងហត់តាមយ៉ាងដូចទូសាឆានចូលមកកាន់ page TikTok ណិតថ្មីមានណិតថ្មីមួយខែបង50ដុល្លារណិត020អូយរំលោះ70 100% លោកណាស់មួយខែបងអូហើយជាមួយនៅប្រភេទម៉ូតូអេអាចយ៉ា2505អូតាមជឿអមណាស់អូយអូយម៉ូតូកណ្ដាប់ពុនដាក់ឈ្មោះបងជាម្ចាស់ម៉ូតូកណ្ដាប់ពុនបងសម្លាញ់ចិត្តអូយអូហើយអូហើយមកអែមបងប្អូនដាក់គ្នាអូខេ CB75 ចាំតិចបងអូហូយវ៉ាវកាប់មកបងកាប់ខ្លាំងសាហាវបងប្អូនដាក់គ្នាអូយលួយខ្លាំងមែនតើមួយខែមកបងត្រឹមតែមួយខែ100ដុល្លារស្ដើងទេបង100ស្ដើងបងកាន់ឯកសារមកថ្ងៃស្អែកថ្ងៃទៅនេះថ្ងៃទឹកមកយកម៉ូតូដែលបងស្លាញ់យកទៅជិះឆ្លៀតពេកមិនថាម៉ូតូតូចម៉ូតូធំអូតូអនុញ្ញាតដល់លេខចកលេខមានទាំងអស់មានអត់លេខលេខ copy ADVP section 20 copy 021 Q bin 021ក៏មានដែរមានទាំងអស់បងមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9តាមសមត្ថភាពបងកុំពី021មួយខែរបស់90ដុល្លារមានស្នែអូខេជាមួយនឹងប្រភេទម៉ូតូឯក250 50055ពណ៌ក្រហមបន្តទៀតពណ៌ក្រហមលុយខ្លាំងមែនតើអានខ្លាំងរបស់បងមួយខែត្រឹមតែ $100ដុល្លារស្ដើងទេបង100ស្ដើងមកយកមកបងណាយកមកបងជីបានមួយខែចាំបងលុយជីដល់មានការធានាជីដល់មានទំនុកចិត្តក្នុងការជីអូយអូយបងស្មៃសាក់សិនមកសាក់សិនបងសាក់សិនបងមិនមែនជាប្រភេទហាងដែលឲ្យបងយកម៉ូតូយកជីនៅពេលដែលបងចង់លក់វិញធំតែមួយខែពីរខែខាត់ចាំពាក់កណ្ដាលអត់ទេចាតម្លៃថ្លៃធ្នូអ្នកលួចអ្នកទិញថ្លៃធ្នូបងសម្លាញ់មកសាក់សិនបាត់ដឹងណាចាកុំភ្លេចហាងប្រាក់សម្បត្តិបងប្អូនតាគ្នាអូខេអា P620 P620មួយខែបង100ដុល្លារស្ដើងបងប្អូនតាគ្នាអូខេសូមឲ្យបងប្អូនតាគ្នាសេមម្នាក់មួយសេមម្នាក់មួយអ្នកមិនជិះកម្លាំងចិត្តយើងធ្វើការឡាយបានរយៈពេលយូរអូខេជិះបងប្អូនតាអូហើយតូអាចអែកម្លាំងពីអាហារអូយលួចខ្លាំងក
ខ្ពស់ហើយបងប្អូនតាគ្នាខ្ញុំ1ម៉ែត្រ60ដើមខ្ញុំជីបានចូលទៅមកបងតាគ្នាជាបរោះកំឡុងពេញហើយកពួនមួមមួនតើជីស្អាតខ្លាំងប៉ុណ្ណាបងសាកមើលបងខ្លួនណាបងតាបងអែមខ្លាំងណាស់អាចអែមពីអាណាកូន7អូហូយមានទាំងអស់ឯងបងតាគ្នាបងស្រឡាញ់ពណ៌ក្រហមមកយកពណ៌ក្រហមបងស្រឡាញ់ពណ៌ខ្មៅមកយកពណ៌ខ្មៅមានពីរពណ៌សម្រាប់បងជ្រើសរើសហើយខាងនោះគឺយើងមាន XR 230 XR Mini រំលោះក្នុងមួយខែតាមតា80ដុល្លារបងប្អូនតាគ្នាឆ្ងល់កន្លែងណាបងខលតាមរយៈលេខទូរស័ព្ទនៅលើអេក្រង់ចំនួន12ប្រព័ន្ធខ្ញុំសូមបញ្ជាក់ជូនបងប្អូនតាគ្នាសូមបងខលកុំឲ្យខុសពីលេខទូរស័ព្ទនៅលើអេក្រង់នេះអត់ស្គាល់ផ្លូវអត់ស្គាល់ហាងខ្វះឯកសារណាមួយសូមបងខលតែលេខទូរស័ព្ទ12ប្រព័ន្ធនេះបានហើយបងណាអាយ៉ាសូនមានអាយ៉ាសូនមានមានបងសម្លាញ់ចិត្តអូខេបន្តមកទៀតអូនសូមធ្វើការបង្ហាញជាមួយនៅប្រភេទម៉ូតូអាយ៉ាសូន10សារី230អូយលោតខ្លាំងមែនតើអ្នកសាច់បងអើយតូចច្រឡំគួរច្រឡំអែមខ្លាំងមែនតើអាយ៉ា230រុករៀងតូចច្រឡំអែមខ្លាំងមែនតើបងគួរឲ្យស្រឡាញ់អូយនិយាយថាម៉ាស៊ីនវិញអ្នកសាច់កាប់សារីច្រឡំ230បងស្រឡាញ់ឯនេះធំតើធំធូរខ្ញុំអូខេអានេះចង់ដល់ធំកោឲ្យបងស្រឡាញ់តែគ្នាចាអែមខ្លាំងតើបងប្អូនមកគ្នាស្រឡាញ់មួយណាបងមកយកបងយើងមានគ្រប់ប្រភេទម៉ូតូបងគ្រប់ម៉ាកគ្រប់ម៉ូតគ្រប់ម៉ាដែលគ្រប់សារីសម្រាប់បងប្អូនទាំងអស់គ្នាស្រឡាញ់យកតែប្រើប្រាស់តែម្ដងកុំភ្លេចថ្ងៃស្អែកថ្ងៃអាទិត្យថ្ងៃស្អែកថ្ងៃត្នេងអាទិត្យបងកាន់ឯកសារមកដាក់យកទៅប្រព្រះយកទៅស៊ីយកទៅមានប្រយោជន៍យកទៅមានអត្ថន័យអូយជីចែកលុយមិនបានលុយដែរសល់លុយបងដែរបងរៀបម៉ូតូរបស់បងសំលុយអាយ៉ាពីហាមួយខែបងតឹមតែ100ស្ដើងស៊ីបង600មានស៊ីបង600មួយខែបង90ដុល្លារបងតាគ្នានេះបងនេះជីបានមួយខែចាំបងលុយអំធី15មានអំធី15មួយខែបង90ដុល្លារជាមួយនឹងប្រភេទម៉ូតូយ៉ាមីនីអាយ៉ាមីនីពីឯសាមអូអូអូញាក់សាច់បងប្អូនតាគ្នាអូអីមានម៉ូតូច្រើនទៀតសម្រាប់ធ្វើការបង្ហាញជូនបងប្អូនតាគ្នាគុំមិនទាន់អាចចេញពីកាឡាយអូខេចាំសាមម្នាក់មួយសាមម្នាក់មួយឡើយសល់មែននៅសល់3ហាបាយហាបងស្រឡាញ់អូនធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូបន្ទាប់គឺប្រភេទម៉ូតូ CBR អូខេនៅកា CBR ស្រី020កម្លាំង250 250 cc បងប្អូនតាគ្នាកុំភ្លេចថ្ងៃស្អែកថ្ងៃត្រីថ្ងៃទឹកបងមកដាក់ឯកសារតគ្នាបងណាបងខតាមរយៈលេខទូរស័ព្ទឆាតចូលភេទតគ្នាបងតតឆ្លៀតបានបានបងឆ្លៀតដល់ពេលដល់ជាមួយនឹងសេវាកម្មបងលោកគឺយើងមាន3លក្ខខណ្ឌជូនបងជ្រើសរើស3លក្ខខណ្ឌលក្ខខណ្ឌទី1បងអត់លុយកក់បងអត់អ្នកធានាបងចាំ2ថ្ងៃ2ថ្ងៃបងលក្ខខណ្ឌទី2បងមានលុយ200 300 400ដុល្លារចូលរួមដាក់ប្រាក់បានម៉ូតូថ្ងៃដាក់ថ្ងៃបានម៉ូតូល្ងាចលក្ខខណ្ឌទី3បងមានលុយ5 600 700ដុល្លារចូលរួមមកដាក់ភ្លាមបានភ្លាមដាក់ភ្លាមយកភ្លាមរាល់ឯកសារទាំងអស់គឺអត់យកឯកសារសៀនទេយកតែឯកសារថតចម្លងកូពីអូហ្វូតូមិនថាបងជាប់លុយធនាគារជាប់លុយអង្គការក៏បងរំលោភបានចង់យកម៉ូតូប្រមាណគ្រឿងក្នុងម្នាក់អាចយកបាន6គ្រឿងបងសម្លាញ់ណាចាអត់បញ្ហាបងអោតបងមានសមត្ថភាពនៅក្នុងការបងនៅតែជួលនៅបន្ទប់ជួលក៏បងរំលោភបានដែរអាយ៉ាតម្លៃវាធំតា2000ក្រែហើយបងមកយកមកបងសម្លាញ់2000ក្រែ3000ជាងមានជួលបងតាជាមួយនឹង XR 230អូយស្រស់ស្អាតខ្លាំងមែនតើអើងខ្លាំងតែម្ដងបងប្អូនតាគ្នាចង់មើលម៉ូតូណាទៀតបងតលាក់ជាខបិនចូលក្នុងការឡាយអូយយអតិជនយើងច្រើនខ្លាំងមែនតើអាយ៉ាអូយពេញណាស់ណាស់តែម្ដងបងសម្លាញ់នេះគឺជាទំនុកចិត្តដ៏ធំធេងសម្រាប់ចាពីបងតាគ្នាតែម្ដងអតិថិជនឡើងពេញណែនហាងតែម្ដងបងតាគ្នាមើលទៅក្នុងការឡាយជាក់ស្ដែងបើសិនជាបងមិនទាន់មកសាកបងមិនដឹងទេថាហាងប្រាក់សម្បត្តិល្អឬមិនល្អចាបើសិនជាខកការឡាយសុំបែកតែមួយម៉ាប់ដល់ពាកសេវាកម្មល្អយើងគ្មានទំនួលខុសត្រូវជួយបងអត់មានអតិថិជនមកឈរចាំអង្គុយចាំច្រើនចឹងទេត្រូវទេចាឥឡូវបន្តទៀតអូនសិនធ្វើការបង្ហាញជាមួយនឹងប្រភេទម៉ូតូស៊ីបអកឡាំងពីអាហារដល់អូនធ្វើការបបោសិនជួយបងលក់ជួយបងតែ3000ដុល្លារជាង3000ជាងអូហូស៊ីបអ20មួយខែបង90ដុល្លារជាងដូចគ្នាជាមួយនឹងប្រភេទម៉ូតូស៊ីបអ250ចាក់គេយ៉ាងទីបងសម្លាញ់លោកខ្លាំងមែនតើញាក់សាច់បងអែមខ្លាំងណាស់ស្លាញ់តូចមកយកតូចបងស្លាញ់ម៉ូតូធំបងមកយកម៉ូតូធំកុំ2021មួយខែបង90ដុល្លារបងខលបងខលតាមរយៈលេខសក12ប្រព័ន្ធនៅលើអេក្រង់សុំខលកុំឲ្យខុសលេខអូខេខលឲ្យត្រូវលេខទូរស័ព្ទ12ប្រព័ន្ធនៅលើអេក្រង់បងចូលឲ្យត្រូវណាអូអានេះព្រោះ ABS ព្រោះបិទស៊ីសាំងតិច5បិទស៊ីសាំងមួយខែបង90ដុល្លារបងប្អូនតាគ្នាអាម៉ូតូ ABS ហ្វ្រាំងចាប់មួយ CP ជាប្រភេទម៉ូតូដែលមានការធានា2ឆ្នាំថែម8មុខម៉ាសែនបងចង់យកមួយណាមកយកមួយហ្នឹងថ្ងៃស្អែកថ្ងៃត្រេកកុំភ្លេចមកដាក់ឯកសារទាំងអស់គ្នាបងណា CB400មានបងសម្លាញ់មួយខែបងត្រឹមតែ90ដុល្លារជាងឯង2020មួយខែបងត្រឹមតែ100ដុល្លារស្ដើងតែប៉ុណ្ណោះចាំតិចបងសម្លាញ់អូនមកនេះហើយអូនទៅសិន300ជូនបងមើលវិញអូខេ
បានចំណងអូនចាជាមួយនឹងប្រភេទម៉ូតូបន្ទប់គឺប្រភេទម៉ូតូអូ25អូ25លក់ជូនបងតា2000ខែហេបង2000អូញ៉ាក់សាចាំមកដល់គ្នាអែមខ្លាំងតែម្ដងអូ25ថ្លៃ2000ខែ2000ខែខ្លាំងពីអាហារមួយខែបង80ដុល្លារមិស្តែបងម៉ូតូបងជិះបានមួយខែចាំបងលុយបងត្រឹមតែមួយខែ80ដុល្លារ80ដុល្លារសុំខមមិនអើសិនមួយខែបង100ដុល្លារស្ដើងបងប្អូនតាគ្នាមើលនឹងចាមានមើលនឹងចាខែនេះបងនឹងចា300បងណែនឹងចា300មួយខែបងធ្វើតែ80ដុល្លារជាងដូចគ្នាអូយើងមានអស់ជួយស្រង់ម៉ូតូមួយណាបងមកយកម៉ូតូមួយនឹងកាន់តែឯកសារថតចម្លងគប់ពីអូហ្វូតូអូយអត្តញ្ញាណបានធ្វើកោសាបងណែរត់ទីយកទៅប្រភពយកទៅធ្វើការយកទៅប្រើប្រាស់យកទៅមានប្រយោជន៍យកជីវិតកាប់លុយជីវិតបានមួយខែចំងលុយមកមកបងជាមួយនឹងប្រភេទម៉ូតូ CB កលាំង150 150 18ជាប្រភេទម៉ូតូក្របាសពន់មិនទាន់ប្រើស្រុកខ្មែរដាក់ឈ្មោះបងជាម្ចាស់ទីមួយបងខ្លាចជាម្ចាស់កម្មសិទ្ធិម៉ូតូតាំងពីថ្ងៃដំបូងដែលបងយកម៉ូតូចេញពីហាងប្រាក់សម្បត្តិយកជីមិនថាជាបងបងលួយបងអំស្លាស់នៅខាងក្រោយបងសម្លាញ់បងមួយខែត្រឹមតែ80ដុល្លារអំស្លាស់អំស្លាស់មានបងបន្តមកទៀតជាមួយនឹងនិនចាលោកជួយបងត្រឹមតែ2000ខែហើយបង2000ខែបង2000ខែបងនិនចាយកជីជីបានមួយខែចំងលុយអូយមួយខែបងត្រឹមតែ80ដុល្លារជាងបាននិនចាយកជីខាងនោះអំស្លាស់ពួកខ្មៅបងប្អូនតាគ្នាបងមួយខែ80ខាងនេះអំធីអូខេឥឡូវយើងកំពុងតែធ្វើការចាញ់ម៉ូតូចំនួន2គ្រឿងក្នុងពេលតែមួយដឹកគ្នាចាយើងកំពុងតែធ្វើការរៀបចំម៉ូតូជូនជនបងស្រឡាញ់គ្នាណាចាយើងចែកជាមួយនឹងប្រភេទម៉ូតូអសាំងសូនអូខេចាំបានមួយណាបងកាន់ឯកសារមកដាក់មកបងឯកសារបងរំលឹកដែរងាយងាយឆ្ងល់កន្លែងណាបងឆាតចូលពេកតងគ្នាបងប្អូនណាចាឆាតចូលពេកបងខលតាមរយៈលេខទូរស័ព្ទឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរអត់យល់កន្លែងណាអត់ច្បាស់កន្លែងណាសូមបងខលតាមរយៈលេខទូរស័ព្ទឆាតចូលពេកតងគ្នាបងប្អូនសង់សូ21អត់តន់ចេញទេយមានសង់សូ20ជូនបងសូ2មានបងសូ2 20មួយខែបង80ដុល្លារសូ21មួយខែបង90ដុល្លារចង់បានមួយណាមកយកមួយណាចង់បានមួយណាមកយកមួយណាអត់យល់កន្លែងណាឆាតចូលពេកខលតាមរយៈលេខទូរស័ព្ទសូព័ត៌មានមកតាមស្កលសួរស្កលសួរមួយខែបង5បង6បង7បង8ខ្ញុំសួរតបងវិញថាបងហ៊ានអត់បងហ៊ានបងបានបងសាកបងបានសេវាកម្មបងរលត់ដែលមានកម្រិតអត្រាការប្រាក់ទាប1.5 1.6 1.7 100ដុល្លារការ6000 1000ដុល្លារការតែ60000លុយខ្មែរ100ដុល្លារការ6000បងយកតែទិញកាហ្វេញ៉ាំក៏បានដែរចាប៉ុន្តែ100ដុល្លារការ6000 1000ដុល្លារការ60000បងបានម៉ូតូដែលបងស្រឡាញ់យកជិះបើបងសំលុយរាល់ខែនៅពេលដែលបងសំលុយចាបងចង់បានលុយនៅវិញបងជិះឆ្អែតបងប្រើប្រាក់ឆ្អែតប្រើប្រាក់3ឆ្នាំ4ឆ្នាំ5ឆ្នាំចង់លក់វិញទទួលទិញវិញដដែលបងបានលុយទាំងបងយកទៅវិញដដែលបងណាចាបច្ចាក់ហើយបច្ចាក់ទៀតមិនលុយម៉ូតូដែលបងសំលុយលក់វិញបានលុយដែរចប់លុយធនាគារតែខ្ញុំមានលុយចូលរួម500អូខេបានបងចូលរួម500ដាក់ថ្ងៃនឹងបានថ្ងៃនឹងដាក់ស្អែកបានស្អែកអេសិញមួយខែបង100ជាង10000មួយខែបង100ជាងអូខេចង់យកកន្លែងណាចង់អត់យកកន្លែងណាបងសូមធ្វើការឆាតចូលពេកឆាតចូលពេកអតិថិជនគាត់ជប់លុយធនាគារជប់លុយអង្គការមិនថាបងជប់ដាក់200000ដុល្លារមិនថាបងជប់បងលក់ដីបងលក់ផ្ទះបងលក់សត្វបងបានដូចគ្នាព្រោះអីអតិថិជនគាត់ជប់លុយធនាគារបុគ្គលដែលគេឲ្យបងខ្ចីពីធនាគារគឺជាបុគ្គលម្នាក់ដែលមានសមត្ថភាពបើសិនបើជាបុគ្គលម្នាក់ដែលគ្មានសមត្ថភាពសួរថាធនាគារបងខ្ចីលុយអត់ចាអត់ទេអញ្ចឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតទោះជាបងជាប់លុយធនាគារ100000ដុល្លារ200000ដុល្លារ5 6000ដុល្លារក៏បងអាចធ្វើការបងលក់បានដែរអូខេបងស្នើណាយល់បាន CB400 តើឲ្យវា3000ជាងមួយខែបង90ដុល្លារជាងអូយអាមអាមអានខ្លាំងមកទៅបងស្លាញ់មួយណាមកយកមួយនឹងយកតែមានប្រយោជន៍យកប្រភះយកទៅធ្វើការយកទៅរស់ស៊ីបងប្អូនតាគ្នាបងផ្លេចថ្ងៃស្អែកកាន់ឯកសារមកថ្ងៃស្អែកកាន់ឯកសារជាមួយនឹងទីតាំងហាងប្រាក់សម្បត្តិមាននៅបណ្ដោយផ្លូវភ្លុបសាអូរស៊ីនៅលើផ្លូវ214ផ្ទះលេខ100កែងផ្លូវ125ហាងប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពផ្ដល់ទាំងទំនុកចិត្តផ្ដល់ភាពងាយស្រួលជូនអតិថិជនគ្រប់គ្នារំលឹកដល់បងមិនចាំបាច់ចំណាយលុយសូម្បីតែមកកាក់មកបាត់100រៀលម៉ាសិនក៏បងបានម៉ូតូយកតែជិះបងសម្លាញ់3800លឿជួយបងត្រឹមតែថ្លៃ6000ដុល្លារជាងឯងបងចាំបានមកយកមកបងថ្លៃវា6ជាងមកណា6ជាងបងខតាមរយៈលេខទូរស័ព្ទឆាតចូលពេកតាគ្នាបងឆ្ងល់កន្លែងណាឆាតចូលពេកបងសម្លាញ់05មានអត់យក05កន្លងពីអាហារថ្លៃវា4000ស្ដើង3000ក្រាស់មានទាំងអស់សម្រាប់បងបងតាគ្នាអត់មិនសាច់អត់មានឯងបងអត់មិនសាច់អត់មានឯងបងសម្លាញ់អូខេគេនៅខាងនេះបងអត់យកនៅខាងក្រោយបងមានខ្មៅមានកំហោបងសម្លាញ់មួយណាបងមកយកមួយណាបងបងតាគ្នាអូខេអាចអែបងស្លាញ់ណាតានីជួយបងគ្រប់ប្រភេទម៉ូតូតែម្ដងមិនថាម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកម៉ូតូអូតូម៉ូតូអំប្រីយ៉ាម៉ូតូដាក់លេខម៉ូតូចកលេខបងរំលក់បានដូចគ្នាបងប្អូនតាគ្នាអូខេបងរូនរាន់បងកាន់ឯកសារមកណាឯកសារតាពីមុខគេបងអ្នករស់ស៊ីអូយលោកខ្លាំងមែនតើអត្តស
ញ្ញាបត្រសភៅគ្រួសារសម្រាប់បងអ្នករស់ស៊ីអ្នកធ្វើការបង្កាន់ឯកសារ3មុខ3ស្លាកបងអត្តសញ្ញាបត្រសភៅគ្រួសារចុងស្លាកបាវិខែអត់មិនស្ដេចមានទេបងអត់មានទេបងស្រឡាញ់សម្រាប់ម៉ូតូអត់មិនស្ដេចបងណាលោកពីអាហារនេះបងលោកពីអាហារបងស្រឡាញ់ម៉ូតូកែរៀងបងស្នាញ់ដាក់ឈ្មោះបងជាម្ចាស់ទី1អូយលួយមែនតើបងស្រឡាញ់ម៉ូតូណាបងមកយកម៉ូតូនឹងម៉ូតូតូចម៉ូតូធំម៉ូតូថ្មីម៉ូតូមកទឹកមានទាំងអស់សម្រាប់បងអតិជនដែលគាត់ស្រឡាញ់តែម្ដងអាយ៉ាមួយខែ90ដុល្លារជាងបងអូហូអាមខ្លាំងមែនតើបងប្អូនតាគ្នាអាមលោកពីអាហារបងលោកពីអាហារម៉ូតូកែរៀងមកណែអូហូដាក់ឈ្មោះបងជាម្ចាស់ទី1ណាមិនបងថ្លៃវាត្រឹមតែ3000ដុល្លារជាងនិត020មួយខែបង50ដុល្លារជាងអូខេចាំទីបងស្ទាំទី1ស្ទាំម្នាក់មួយមកបងសម្លាញ់មានចង្អុលកន្លែងណាអាចធ្វើការឆាតជួបហេកបានវ៉ាវឡានមានបងសម្លាញ់អំស្លាមួយខែបងត្រឹមតែ80ដុល្លារឯងបងអូស៊ីនៅខាងនេះអូស៊ីបងសម្លាញ់ថ្លៃវា2000ក្រាស់មួយខែបង80ដុល្លារជាងចាំបានបងរងរងកាន់ឯកសារពីសិលឹកអ្នករស់ស៊ីអត្តសញ្ញាណប័ណ្ណសភៅពួកសាបងធ្វើការអង្ចាក់ធ្វើការសំឡងបងជាអ្នកអនាម័យជាសន្តិសុខបងជាគ្រូបង្រៀនជាបលិសជាតាហានពេអឹមបងធ្វើការតាមហាងតាមខារ៉ាអូខេតាមសាលារៀនតាមមន្ទីរពេទ្យតាមបេកាដិនតាមក្លឹបតន្ត្រីបងបានទាំងអស់បងប្អូនទាំងគ្នាសេមី7អាហារនៅខាងណែបងតម្លៃវា3000ជាងមួយខែបងត្រឹមតែ90ដុល្លារជាងបងប្អូនទាំងគ្នាចារងរៀងគឺដៃជើងគឺស្អាតខ្លាំងមែនអានខ្លាំងតែម្ដងបងជាប្រភេទម៉ូតូប្រណិតអីយ៉ាអាយ៉ាសត្វម៉ូតូប្រណិតទេបងចានិយាយទៅ VIP ហ្មងជាមួយនៅប្រភេទម៉ូតូ CB CB កម្លាំង75រំលោះមួយខែ90ដុល្លារជាងបងប្អូនតាគ្នាម៉ូតូដែលមានកម្លាំងធំយោជីអូហូយអានខ្លាំងណាស់អូហូយជាមួយនឹង BMW K 100ក៏បងមួយខែត្រឹមតែ90ដុល្លារដែរបងកៅដូចគ្នាបងអានអានតែម្ដងបងប្អូនតាគ្នាអូហូយកាប់កាប់ខ្លាំងស្លាញ់ម៉ូតូតូចបងមកយកម៉ូតូតូចបងស្លាញ់ម៉ូតូធំបងមកយកម៉ូតូធំ P3016មួយខែបងត្រឹមតែ80ដុល្លារបងប្អូនតាគ្នាអាចខ្សែតតមានទេបងអាចខ្សែតតមានទេមានតែអមឯខេងជាមួយនឹងប្រភេទម៉ូតូ Winner អូខេបងខលតាមរយៈលេខទូរស័ព្ទទាំង12ប្រព័ន្ធនៅលើអេក្រង់បងសម្លាញ់ខលមកឥឡូវមកមានស្នាយអូនបងឆ្ងល់មួយបងសួរមួយឆ្ងល់ពីរសួរពីរឆ្ងល់បីសួរបីឆ្ងល់កន្លែងណាបងសួរកន្លែងនឹងតាក់ទងនឹងសេវាកម្មបងលួបងប្អូនតាគ្នាអូខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចង្អល់ពាក់ព័ន្ធជាមួយនឹងសេវាកម្មបងរមួរបងអាចតម្លាក់ជាខមមិនបងជួយចុច share បងម្នាក់មួយជាមួយនឹងសេវាកម្មបងរមួរមិនថាបងយកម៉ូតូតូចមិនថាបងយកម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូបន្តិចម៉ូតូអូតូម៉ូតូអង្គយ៉ាម៉ូតូដាក់លេខម៉ូតូឆ្កលលេខបងអាចធ្វើការដាក់ពាក្យបងរមួរបានទៅអស់ជាមួយនឹងហាងយើងបងកាន់តែឯកសារ copy ឯកសារ of photo ឯកសារថតតម្លងបងយកម៉ូតូឲ្យច្បាស់បងកាន់ឯកសារពីរស្លឹកសម្រាប់បងនៅរ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភុគរសាកាន់ឯកសារ3ស្លឹកសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសភុគរសាលិខិតបញ្ជាក់ខែហើយយើងមិនមែនមានតែម៉ូតូធំឯងបងសម្លាញ់គ្រប់ប្រភេទម៉ូតូតូចធំយើងមានជូនបងទាំងអស់មិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូបន្តិចយើងមានជូនបងទាំងអស់តែម្ដងអូខេឥឡូវយើងសូមបង្ហាញជាមួយនឹងប្រភេទម៉ូតូអូតូតែម្ដងជាមួយនឹងប្រភេទម៉ូតូ Honda Beat Series 019រំលោះតាមតាមមួយខែ70ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់រំលោះយើងមានរយៈពេល1ឆ្នាំដល់ទៅ5ឆ្នាំបងយ៉ងយកប្រមាណឆ្នាំក៏បានដែរអាស្រ័យទៅលើបងជាមួយនឹងប្រភេទម៉ូតូ Honda Scoop 2 iClub Honda Scoop 2 iClub Series 021រំលោះតាមតាមមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់យាយពណ៌ខ្មៅមានបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូអសង់សុរភ័យ Honda Dream Series 020គឺជាប្រភេទម៉ូតូដែរចាពេញនិយមខ្លាំងមែនតើចាបញ្ញយងខ្លាំងមែនតើនៅក្នុងប្រទេសកម្ពុជាយើងរំលោះតាំងតែមួយខែ80ដុល្លារជាងតែប៉ុណ្ណោះរំលោះយ៉ាងមានរយៈពេល1ឆ្នាំដល់15ឆ្នាំបងត្រូវជឿរបងជាមួយនៅប្រភេទម៉ូតូសុយស៊ូគីណិចសុយស៊ូគីណិចសេរី020រំលោះតាំងតែមួយខែ50ដុល្លារជាងតែប៉ុណ្ណោះបងសំណាញ់មិនថាបងធ្វើការរោងចក្របងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប្លីបងជាទាហាន PM បងអាចធ្វើការដាក់ពាក្យបងរំលោះបានទៅអស់ជាមួយនៅហាងយើងជាមួយនឹងប្រភេទម៉ូតូ Honda Click Honda Click កម្លាំង125អឺជាស្រេចបង Honda Click កម្លាំង150 Series 020រំលោះសំតាមមួយខែ90 100ដុល្លារស្ដាងតែប៉ុណ្ណោះបងសំឡាញ់ Scoopy 021ពណ៌ខ្មៅបងខលតាមយ៉ាងដូចទូរស័ព្ទនេះបងនេះពណ៌ខ្មៅបងសំឡាញ់ចា Scoopy Series 021ពណ៌ខ្មៅរំលោះសំតាមមួយខែ90ដុល្លារជាងរំលោះយ៉ាងមានរយៈពេល1ឆ្នាំដល់15ឆ្នាំអាសង់មកទឹកមានបងសំឡាញ់ជាមួយនឹងប្រភេទម៉ូតូ Scoopy i Club Series 021រំលោះមកខែ90ដុល្លារជាងដូចគ្នាជាមួយនឹងប្រភេទម៉ូតូ Zoomer X Series 020រំលោះតាមតាមមួយខែ70ដុល្លារជាងតែប៉ុណ្ណោះបងកាន់ឯកសារ2សញ្ញាសម្រាប់បងនៅរ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភុគរសាកាន់ឯកសារ3សញ្ញាបងនៅស្វាកាអត្តញ្ញាណប័ណ្ណសភុគរសាលិខិតបញ្ជាក់ខែ
รมรถนายเรศการสำนักอัตการลูกเกาะพิชิมาแน่เชื่อมโยงประเภทมันตกชูเบ็ดชูเบ็ดเสรีโซนอภัยโซนอภัยมวยยังมีต่อจุดบองอัสซังโซนอภัยในเลสโกปีเอดีวีมาโต้โต้ไปโต้ทอมเมียจากบองดักเบียดจอบบองมาดาเริ่มมาโต้ดิบบองในทีมมาโต้แต่มาลองบองแจมบองคอตามรอยยะเลยตูซาบองสำนักแจมเจ้ามูลนาแห่งยังเป็นติดตั้งในน้องบัดดาวประบุษาโอริไซนาโลเปล่าปีดับบุญเตียนเล็กมูลรอยการเปล่าเล็กมูลรอยมาภายพรำสะอย่าห้าวแห่งพระสมันเจ้ามูลนาประเภทมาโตเคติอัมดุกเคติอัมดุกสาริโซดับประบุญบองสำนักจัดจ้าสาริโซดับประบุญคือเจ้าประเภทมาโตกรมหงจำเริ่มรู้ตั้งแต่มาคลายกายสัตนาเชียงตายปนนอเจ้ามูลนาประเภทมาโตก้าววาสกินเสร็จผมไฟย้อยบองสำนักจ้าแอมคลางมันแตนก้าววาสกินเสร็จผมไฟย้อยโอ้โหลอยคลางมันแตนบองสำนักรวมรู้ต้นตาลบุกแฮมวยรอยลาสตันตายบรอกบอสสำหรับเจิดจ้าเจ้าวนน้ำประเภทมาโตจ้าลอยคลางมาเต้นเจ้าวนน้ำประเภทมาโตกาวาสกี้เสร็จผมบัวน้อยบองสำหรับกาวาสกี้เสร็จผมบัวน้อยจ้าบองมือแต่ได้เชื่อคือบองน้อยบองใช่มันใช่ละอ้อมันละอ้อบองมือขลุ่นเองบองมือเจ็ดสไตล์บองสำหรับเจิดจ้าบองกันแต่ไอกระซ่าก็ปีไอกระซ่าซอกมาไอกระซ่าทอดจำลองย่อมาโตจิบานายเชื่อมวลนั้นประเภทมาโตจ้า B M W จ้าจ้าเชื่อมวลนั้นประเภทมาโต B M W บองสำนักจ้าแค่มารอยรวมรู้ตั้งแต่บุกแค่กายสับดาเชียงแต่ปนบองไอแอปเปียห้าบองมาคายมาอันเบียนบองสำนักไอแอปเปียห้าบองมาคายปลาเชียงกายเชียงจ้าปลาเชียงกายเชียงมารอยเชียงตั้งแต่มาโตจ้าเชื่อมวลนั้นประเภทมาโตจ้าได้ยกกับวงตาบังหันนั่งรวมมาคายมารอยเชียงบองสำนักเชื่อมวยน้ำประเภทมาโตยแอปเปียสามระบบตั้งแต่ไฮไปสปาร์ตเชียงไอแอปเปียห้าในซอนมันมุดตักไฮเดอร์ทบอยอันนั้นเมตามาโตแคลงบองมาโตแคลงมาในทางมาโตกระดับปนมาโตกระดับปนแต่ละมาเป็นกองกระดับได้ชุนบองเชื่อมมาจากทีมวยตอนนี้ชุนบองเราโฮดเราตับปีชแนมทำชุนบองเราโฮดเราปรับใบมกรวมรู้ได้และสาขาสังงานอัดเถิดการลูกเกาะที่มาโตบ้านใครจะมองเลยมันทำบองเนิบแต่ช่วยหยัดบะนอกจากจวนนอกจากจมูกกาบองนอกจมูกบองโอมแต่สัญญาร่วมรวมมาแต่บองสำนักบองการไต่กระซับปีเสร็จสำหรับบองในรอซีอัตตาเชียนบ้านสะเพอกุซามการไอกระซับใบเสร็จบองในจมูกกาอัตตาเห็นบ้านเพอกุซามหรือขับไปเชื่อแบบแฮมันทำมาโตโต้มันทำมาโตทอมมันทำมาโตทำไมมันทำมาโตมันตักร่วมรวมมาแต่อ่ะจมูกนับประเภทมาโตนันจ่าใบรอยบองสำนักนันจ่าใบรอยบองสำนักจะสนับจะมาจ่าไปดงรวมรู้ตั้งแต่มาคายไก่สับตะลางเชียงใต้เป็นน้องบองสำลังเจ้ามวลนับประเภทมาโตอัมสนารวมรู้มาคายไปสับตะลางเชียงเลยคืนเดียวเพื่อใส่โซนนับเป็นใบเมียนบองสำลังเจ้ามวลนับประเภทมาโตอัมทีเจ้ามวลนับประเภทมาโตย่ามาหาอัมทีสรีโซนอภัยรวมรู้ตั้งแต่มาคายไก่สับตะลางเชียงมันทาบองเนยแต่ชัวบองเนยประตูชัวบองเนยกลายเธอการบองเนยจมูกบองโอมาแผลสังเกตดักเปียบบองรวมรู้บันเอาเจ้ามวลนับหางยืนเจ้ามวลนับประเภทมาโตชาซีบีโลคางมันแตนชุมวลในประเภทมาโตซีบีมร้อยห้าสิริโซนดอกหลังใบรวมรู้ตั้งแต่มาคายกายสับตาเชียงชุมวลในประเภทมาโตอ้อมาภัยแพรมอ้อมาภัยแพรมสิริโซนอภัยจารวมรู้ตั้งแต่มาคายกายสับตาเชียงดุกนี้บองจอกมันบัวนาบองมาโยมวยนังชุมวลในประเภทมาโตอัมทีอัมทีสิริโซนอภัยรวมรู้ตั้งแต่มาคายกายสับตาเชียงใต้ปนอัมสระโซนดอกหลังใบรวมรู้มาคายปัดสับตาเชียงดุกนี้อัตราจงกรุ๊ปเนี่ยมันท่าบองเนิบแต่จูลบองเนิบประตูจูลบองเนิบกลายจักรการบองเนิบจมูกบองโอนมาแผ่สัญญาต์บองอาจักรการรับเปียบบองระบุมาต่อจมูกนาหางยืนจมูกนักตีตังหางยืนนั่งหมัดดาวเปลือบสาโอริไซนั่งเลิบปีดับบุญจานเล็กมือร้อยกลางเพลเล็กมือร้อยมาภัยพรำสนาอย่าห่อหางประสบบันบองคอนตามรอยยะเลยจูซับแจ้งดับปีประปวนนั่งเลยกลางบองสำลันเมียนบอกกลักยืนควรนั่งทวีการปนโยนายนอมก็เราเชื่อใจปรับปีปอนเมลมอัดแปะปอนชมวยนั่งเสวากรรมบอร์มรัวรวมรู้ได้และสาขาสำงานอัดถ่ายการลูกเกาะบองชีมาโตบันใครจะมองรวยมันทาบองเนิบแต่จูลบองเนิบประตูจูลบองเนิบไกลทวีการบองเนิบชมวยบองโอมและแผ่สัญญาณรวมรู้บันบองสกปีรวมรู้มาใครมาสกปีจ้าสกปีรวมรู้ตั้งแต่มาใครไปสัปดาห์เชียงไกลสัปดาห์เชียงบองจองมันมวยนะบองสลังมวยนะบองมายมวยนั่งจะสละสาคลางมันเต้นชุมวลน้ำประเภทมาโตจ้า B M W บองสำลัง B M W K มร้อยบองสำลังจ้าลอยคลางมันเต้นบองสำลังเจ็ดจ้าสะอาดปีจองสอดดอกไอจึงนายมาลองบองสำลังเจ็ดสนับจัดมาจากไปดูบองกันไอกระซ่าดักบองยอมมาโตจีบานกันไอกระซ่าปีสละสำหรับบองในรอซีอันตัดสัญญาบ้านสะพอกุซ่า
កាន់ឯកសារ3សន្លឹកសម្រាប់បងអ្នកធ្វើការអត្តញ្ញត្តិប័ណ្ណសភុគរសាលិខិតបច្ច័យប្រខែកុំភ្លេចថ្ងៃស្អែកបងកុំភ្លេចថ្ងៃស្អែកបងកាន់ឯកសារមកបងយកម៉ូតូយកជីបានដែរបងត្រឹមតែមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100បងមកម៉ូតូដែលបងស្រឡាញ់ពេញចិត្តយកទៅជីបងជីបានមួយខែចំងលុយបងកាន់ឯកសារ2សន្លឹកសម្រាប់បងនៅរ៉ូស៊ីអត្តញ្ញត្តិប័ណ្ណសភុគរសាកាន់ឯកសារ3សន្លឹកបងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសភុគរសាលិខិតបច្ច័យប្រខែជំនួសនៅប្រភេទអូសីបអ25បងសម្លាញ់រំលោះតន្តែមួយខែ90ដុល្លារជាងតែរបស់បងជំនួសនៅប្រភេទម៉ូតូអេងអាចអា25រំលោះតន្តែមួយខែ90ដុល្លារជាងដូចគ្នាមិនថាបងនៅផ្ទះជួបងនៅបន្ទប់បងនៅកន្លែងធ្វើការបងនៅជាមួយបងមិត្តភ័ក្តិសាច់ញាតិបងអាចធ្វើការដាក់ពាក្យបងរំលោះបានទាំងអស់ជាមួយនាហាយើងអាចាពណ៌ខ្មៅមានបងអាចាពណ៌ខ្មៅនៅខាងនេះអាចាពេអាហាអាចាពេអាហាសេរី0ចា05កងទៅបងសម្លាញ់រំលោះតាំតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងបងចង់បានបងរੂរាត់បងកាន់ឯកសារម្ដងបងយកតែឯកសារកូពីឯកសារអូវ៉ូតូឯកសារថតចម្លងយកម៉ូតូយកជីបានកាន់ឯកសារពីរសម្រាប់បងនៅរ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភុសាកាន់ឯកសារ3សន្លឹកសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណ1សភុគរសាមួយចង់សន្លឹកបាក់ពាក់ខែ1មិនថាបងធ្វើការរងចាក់បងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉លីសបងជាទាហានប៉ៃអឹមរំលោះបានទាំងអស់អឹមស្លាស់មានបងម្លាញ់អឹមស្លាស់បងត្រឹមតែមួយខែ80ដុល្លារជាងតែប៉ុណ្ណោះបងចង់បានបងរੂរੂបងកាន់ឯកសារម្ដងបងត្រឹមតែមួយខែ5មួយខែ6មួយខែ7មួយខែ8មួយខែ9មួយខែ100ទៅតាមសមត្ថភាពរបស់បងតែប៉ុណ្ណោះបងសម្លាញ់ចិត្តជាមួយនឹងប្រភេទម៉ូតូចាហុងដាឃ្លិកហុងដាឃ្លិកកណ្ដាង125សេរី020រំលោះត្រឹមតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់ជាមួយនឹងប្រភេទម៉ូតូអឹមស្លាស់ចាជាមួយនឹងប្រភេទម៉ូតូអសង់020អសង់020រំលោះត្រឹមតែមួយខែ80ដុល្លារជាងតែប៉ុណ្ណោះមិនថាបងធ្វើការរងចាក់បងធ្វើការសំណង់បងជាអ្នកអនាម័យបងជាសន្តិសុខក៏រំលោះបានដែរហើយបងមើលសកម្មភាពមកសម្លាញ់ចាបងមើលសកម្មភាពជាក់ស្ដែងនៅក្នុងទីតាំងហាងយើងបើសិនជាមិនមានសវកម្មពិតបើសិនជាមិនមានសវកម្មជូនអតិថិជនចាបងឃើញតែអតិថិជនគឺបងដឹងហើយបងសម្លាញ់ឡា05មានបងថ្លៃវា1000ជាងអំសាសមានបងខតាមរយៈលេខទូរស័ព្ទបងឆាតចូលពេកបកឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរជាមួយនឹងប្រភេទម៉ូតូHonda Bin Honda Bin Series 019រំលោះតំតាមខែ70ដុល្លារជាងតែប៉ុណ្ណោះជាមួយនឹងប្រភេទម៉ូតូអសង់020 Honda Dream Series 020រំលោះតំតាមខែ80ដុល្លារជាងតែប៉ុណ្ណោះមិនថាបងធ្វើការរងចាក់ធ្វើការសំណង់ក៏រំលោះបានដែរជាមួយនឹងប្រភេទម៉ូតូចា QB 021រំលោះបានតែបងរំលោះដែររក្សាការសង្ហានអត់ត្រូវការលុយកក់ពីបង100រៀលមកកាក់សែនក៏យកម៉ូតូជាបានដែរមិនថាម៉ូតូតូចមិនថាម៉ូតូធំមិនថាម៉ូតូថ្មីមិនថាម៉ូតូមកទឹកបងអាចធ្វើការដាក់ពាក្យបងរបួបានទៅអស់ជាមួយនឹងហាងយើងជាមួយនឹងប្រភេទម៉ូតូ Honda Beat Honda Beat Series 19រំលោះតំតាមួយខែ70ដុល្លារតែប៉ុណ្ណោះបងរំលោះយើងមានរយៈពេល1ឆ្នាំដល់ទៅ5ឆ្នាំបងចង់យក2ឆ្នាំក៏បានឆ្នាំក៏បានមួយឆ្នាំក៏បានដែរបងអាស្រ័យទៅលើបងជាមួយនឹងប្រភេទម៉ូតូ Honda Scorpio Honda Scorpio ចា៎ចាក់ចូលពេកអត់តបងអធិស្ឋានអាសាអីចាអាសាអីគឺខាងយើងអត់មានអកេតនីទេបងអញ្ចឹងបងអាចតតាមរយៈលេខទូរស័ព្ទចាជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ីគី7800រំលោះតាមមកអាច100ដុល្លារជាងតែប៉ុណ្ណោះបងសម្លាញ់បងកាន់ឯកសារ2សន្លឹកសម្រាប់បងនៅរ៉ូស៊ីអត្តសញ្ញាណប័ណ្ណសភុគរសាកាត់ឯកសារ3សន្លឹកសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសភុនោះដឹកនោះនៅតុកចុងគេអូបងកាន់ឯកសារ3សន្លឹកសម្រាប់បងកាន់ឯកសារ3សន្លឹកសម្រាប់បងអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសភុគរសាលិខិតបច្ច័យប្រខែធ្វើការរងចាក់ធ្វើការសំណង់រំលោះបានទាំងអស់អឺដាច់អ៊ីនធឺណិតបងណាញ់ចាជាមួយនឹងប្រភេទម៉ូតូ Kawasaki 1900បងសឹកបាញ់ចិត្តរំលោះតាំងតែមួយខែ90ដុល្លារជាងតែប៉ុណ្ណោះអាចស្រ័យបងម៉ូតូនេះគឺរំលោះមួយខែ100ក្រាស់ស
ចាំរយតឡាក់ក្រាស់ជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ីគី 3 រំលោះតាមខែ80ដុល្លារជាងបងខតាមរយៈលេខទូរស័ព្ទបងឆាតចូលពេកឆ្ងល់មួយបងសួរមួយឆ្ងល់ពីរបងសួរពីរជាមួយនឹងប្រភេទម៉ូតូអឹមស្លាសអឹមស្លាសសេរីសូន 3 បងជាអ្នកអាណាបាយបងជាសនអេសកក៏រំលោះបានដែរអត់បញ្ហាហែបងជាមួយនឹងប្រភេទម៉ូតូវិនណឺហុងដាវិនណឺអេកសេរីសូន 20 រំលោះតាមខែកៅសិបដុល្លារជាងតែប៉ុណ្ណោះបងស្មាញ់ ខេម100បងសម្លាញ់ចាស្រស់ស្អាតខ្លាំងមែនតើជាមួយនឹងប្រភេទម៉ូតូ អញ្ចឹងសម្រាប់អតិថិជនដែលក៏កំពុងតែស្វែងរកម៉ូតូដែលមានគុណភាពគឺបងអាចធ្វើការដាក់ពាក្យបងរំលោះបានជាមួយនឹងហាងយើងដែលមានទីតាំងនៅក្នុងបណ្ដាលផ្លូវសាអូរិស័យនៅលើផ្លូវពេជ្រ 9 ផ្ទះលេខ102កែងផ្លូវលេខ 105 ស្លាកយីហោហាងប៉សបាន់កាន់ឯកសារពីសញ្ញាប័ត្ររបស់អ្នករស់ស៊ីអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារកាន់ឯកសារ 3 សញ្ញាបត្រសៀវភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែមិនថាបងធ្វើការរោងចក្របងធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានប៉ៃអឹមរំលោះបានទាំងអស់មិនថាបងជាអាចារ្យអ្នកលក់ផ្លែឈើលក់អីវ៉ាន់ចាប់ហួយលក់បន្លែតាមតូបលក់តាមផ្លូវលក់តាមផ្ទះលក់តាមស្រាប់ផ្ទះរំលោះបានទាំងអស់រំលោះដែររក្សាការសម្ងាត់ អត្តកាលលោកកពីបងក៏យកម៉ូតូជិះបានដែរក្រុមលួយយើងមាន3លក្ខខណ្ឌអត្តរជនគ្រប់គ្នាបើសិនជាបងអត់លុយក៏បងត្រូវតែរងចាំរយៈពេល2 ទៅ3ថ្ងៃលក្ខខណ្ឌទី2បើសិនជាបងមានលុយចូលរួម 2 រយដុល្លារក្រាស់ទៅ 300 ដុល្លារបងដាក់ប្រាក់យកថ្ងៃបងដាក់ថ្ងៃយកលេងយាយបងសិនបើសិនជាបងមានលុយចូលរួមចាស់ពី 600 រយដុល្លារឬក៏ 100 ស្តាងបងអាចារ្យបងខាម100 ស្តាងបងខតាមរយៈលេខទូរស័ព្ដបងឆាតចូលពេកបងត្រឹមតាមខែ5ខែ6ខែ7ខែ8មួយខែ9ខែ10ទឹកតាមសមាភិបបងមិនថាបងនៅផ្ទះជួលនៅបន្ទប់ជួលនៅកន្លែងធ្វើការបងនៅជាមួយបងប្អូនមិត្តភក្តិសាច់ញាតិអត់បញ្ហាបងបងកាន់តែឯកសារមកបងយកម៉ូតូជិះបានកាន់ឯកសារពីសិលឹកសម្រាប់អ្នករកស៊ីអត្តសញ្ញាណប័ណ្ណសភុគុសាកាន់ឯកសារ3 សិលឹកសម្រាប់បងអ្នកធ្វើការ អត្តញ្ញាតបានសភុគុសាលិខិតបញ្ជាក់ខែបងខតាមរយៈលេខទូរស័ព្ទបងឆាតចូលពេកបើសិនជាបងខ្វះឯកសារណាមួយអត់គ្រប់ឯកសារណាមួយបងខតាមរយៈលេខទូរស័ព្ទអញ្ចឹងបងសូមធ្វើការបិទឡាយទៅធ្វើនេះបងអរគុណច្រើនសម្រាប់ការ like ការ share អរគុណច្រើនសម្រាប់ការគ្រប់គ្រងពីហាងប្រាក់សមត្ថកិច្ចលើជាពេកពេកបិទចប់ជូនបងអតិជនជាតិអ្នកគ្នារបស់ហាងប្រាក់សមត្ថ
ៅណាមកណាបងជួបតែសុខសុភមង្គលហើយកុំភ្លេចថ្ងៃស្អែកថ្ងៃអាទិត្យបងជ្រាបពេល10នាទីមកយកម៉ូតូជីអរគុណជម្រាបលា